សូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language បើបន្តទៀតអញ្ចឹងនៅក្នុងវគ្គចាស់យើងរៀនអំពី process set ធ្វើយ៉ាងម៉េចបើ list របស់យើងខ្លាចជា constant យើងកែកើតធ្វើកើតហើយនៅក្នុងវគ្គនេះគឺខ្ញុំនឹងធ្វើការលើកយកនៅ which is ការបង្កើតបាននៅ which is constant variable ថៃបើយកមកចែកជូននឹងរៀនបងប្អូនអរគ្នាអញ្ចឹងតាមធម្មតានៅពេលដែលយើងបង្កើត variable យើងតែងតែនិយាយនៅពាក្យអីមួយដែលខ្មែរអញ្ចឹងបាទ set equal ទៅកាន់ data ថៃស្អីមួយ integer string ឬក៏ complex ឬក៏ float ទៅតាមហ្នឹងចុះបើយើងចង់បង្កើត constant ដែលយើងចង់បង្កើតយ៉ាងម៉េចពីព្រោះនៅក្នុង Python គឺយើងនៅខាងមុខនេះយើងមិនអាចនិយាយថា constant យ៉ាងបាទព្រោះនៅ program ឯផ្សេងនៅក្នុង program ដូច C C++ C Sharp Java យើងអាចនិយាយថា constant វាមុខចឹងបានឬក៏យើងអាចនិយាយជាភាសាមួយគេហៅថា constant ដាក់ពីមុខ variable បានប៉ុន្តែនៅក្នុង Python យើងមិនអាចនិយាយថា constant ដាក់ពីមុខខ្មែរយ៉ាងកើតបាទវាចម្លែកនៅក្នុង Python បើដើម្បីយើងបង្កើតនៅ constant បាទគឺយើងត្រូវតែទៅសេវា constant ហើយភ្ជាប់ជាមួយនឹង variable យើងហើយជាអក្សរធំមានន័យជា which is uppercase បងប្អូនអរគ្នាអញ្ចឹងដើម្បីបង្កើតនៅ constant វាជានៅខាងលើដែលជាមួយនឹងបង្កើតមួយទៀតនៅខាងក្រោមដែលខ្ញុំនិយាយថាមិនមែននិយាយថា constant ឯខ្មែរទាំងដកឃ្លាខ្មែរទេប៉ុន្តែយើងនិយាយ constant អក្សរធំត្រូវតែអក្សរធំដាច់ខាត constant ហើយ underscore ខ្មែរហើយខ្ញុំនឹងឲ្យវា set equal ទៅកាន់នេះមួយគេគាត់ខ្ញុំដក clear ปุ๊បវា return ទៅកាន់ពណ៌អានេះគឺពណ៌ផ្ទៃមេឃបាទហើយបើខ្ញុំដាក់ម៉ៅឥឡូវឃើញបងប្អូនឃើញនិយាយថា constant ណាបាទនិយាយថា constant បាទ constant underscore ខ្មែរ set equal ទៅកាន់នេះមួយត set equal ទៅកាន់ hello world ឬក៏បាទទៅតាម data ថៃរបស់យើងដែលយើងចង់សេ1 3 4 5ឬក៏set equal ទៅកាន់ float អញ្ចឹងទៅបាទឬក៏ set equal ទៅកាន់complex អញ្ចឹងបាទអញ្ចឹងនិយាយចំទៅគឺអត់មានអីទេបាទនៅក្នុងវគ្គនេះគឺគ្រាន់តែចង់លើកពីបញ្ហានៅក្នុងការដែលយើងបង្កើតបាទ which is constant បាទនៅក្នុង which is Python បាទហើយយើងនឹងបន្តទៀតបាទនៅក្នុងវគ្គក្រោយអញ្ចឹងបាទ